ឲ្យដើរយឺតឲ្យមុខជូរមិនមើលឆ្អឹងខ្នងហ៎ដូចទួលផ្ទះដើរហេតុអីខ្មៀវឯងពេលអឹកអឺហើយចូលចិត្តកាយដីកប់ហើយតែពះវាលពះកាមានអ្នកខ្លះច្រឡំស៊ីឡោះពេលពោគេគ្រាន់តែចង់សាកថាអាម៉ូតូហ្នឹងបើបើកអស់ល្បឿនវាលឿនប៉ុណ្ណាអូយឺតបងថ្លៃភ្លើង3ថ្ងៃឥឡូវគេផ្ដាច់ភ្លើងអញ្ចឹងងឹតហើទៅខ្លាចបុកគល់ឈើថ្ងៃនេះនាងខ្ញុំអូប៉េរ៉ាទ័រដែលបងប្អូនធ្លាប់ឆ្កល់ថាជាចន់ទូចញញមានអារម្មណ៍ល្អចង់បកកចំនួនជាមួយសัตว์កណ្ដាកន្ធាតយប់ឆ្ងាត់ទេទៅសัตว์សម្ភាសពិសែជីវិតមើលឥឡូវសុំខទៅសัตว์ស្ទើស្ទើមុនគេដែលយើងឆ្កល់ថាខ្មៅយីចេញមកភ្លាវហ្មងហៅគេសិតតែខ្មៅគេឈ្មោះមៀវអ่ะឥឡូវមិនថាខ្មៅឬមួយមៀវទេសុំសួរមួយសុំជួយបកឆាយហេតុអីខ្មៅឯងពេលអឹកអឺហើយចូលចិត្តកាយដីកប់មៀវប្រសពហួសំនួរបើមិនឲ្យជីកកប់វាមិនពះវាលពះកាហើយតែពះវាលពះកាមានអ្នកខ្លះច្រឡំស៊ីឡោះពុះពុះខ្មៅខ្មៅឯងចង់ថាណាច្រឡំស៊ីណៅមិនតាន់អីហងមានអ្នកយកដាក់ខ្លួនបាត់អូសូមឆ្ងាត់កំតាន់ឆ្លោះគ្នាសូមរក្សាជីវធម៌ក្នុងការសន្ទនាសុំសួរខ្មៅមួយទៀតហេតុអីខ្មៅចូលចិត្តស៊ីតែឆ្អឹងថៃដីមកធ្វើអត់ដឹងខ្យល់អីដឹងតែលហើយចូលចិត្តឆ្អឹងថៃអីបើម្ចាស់ថ្លៃមិនដែលដាក់សាច់ថៃឲ្យស៊ីហងដាក់តែឆ្អឹងអញ្ចឹងមិនស៊ីតែឆ្អឹងការពិតស៊ីទាំងផឹងអូកំសត់ម្លឹងម្លឹងអញ្ចឹងអូប៉េរ៉ាទ័រខ្ញុំសូមងាកទៅសួរសំណួរទៅសត្វឆ្កែម្ដងសូមសត្វឆ្កែបងជួយបកឆាយហេតុអីឆោមឆាយចូលចិត្តដេញតាមម៉ូតូពីក្រោយដឹងអត់ធ្វើឲ្យគេភ័យឆ្លន់ឆ្លោវុះវុះហ៊ានសួរមកក៏ហ៊ានឆ្លើយទៅការពិតពេលពោគេគ្រាន់តែចង់សាកថាអាម៉ូតូហ្នឹងបើបើកអស់ល្បឿនវាលឿនប៉ុណ្ណាឆាច់អីគិតថាគេចង់ខំដែលឃើញអត់អាឆ្កែដេញម៉ូតូហ្នឹងដែលឃើញឆ្កែហ្នឹងខំអត់ What? តាគេហត់ហន់គេឈប់ហើយចាំបាច់អីឆ្លន់ឆ្លោស្ដាប់បានចម្លើយនេះមកសំតែមួយដុំថ្មការាឆ្អឹងខ្នងឥឡូវនេះអូប៉េរ៉ាទ័រសុំសួរបងខ្ចងថាហេតុអីចេញក្រៅម្ដងម្ដងបងខ្ចងធ្វើមុខជូជូឲ្យដើរយឺតយឺតឲ្យដើរយឺតឲ្យមុខជូមិនមើលឆ្អឹងខ្នងហ៎ដូចទួលផ្ទះដើរសម្ដីដែលបងខ្ចងបានប្រហើក៏នឹកឃើញខ្លួនឯងទិញផ្ទះបងមលួក៏ដូចទួលផ្ទះដើរដូចបងខ្ចងដែរឥឡូវអូប៉េរ៉ាទ័របែមកសួរសត្វដង្កូវនាងម្ដងឃើញជ្រៀងផ្ដោះផ្ដងនៅក្នុងសួនច្បារអញ្ចឹងក៏សុំសួរថាបងណាបងឯងហេតុអីបងឯងច្បាយម៉ែច្បាយបែបនេះដោយសារមិនសូវហត់កូនចៅបានចំហាក់ច្រើនចំហើនណាអញ្ចឹងតើខ្ញុំអាចសួរបានទេហេតុអីបានបងបានចំហាក់ច្រើនអាដោយសារឥឡូវហ្នឹងមានរោងចក្រផលិតកណាត់ច្រើនអញ្ចឹងមនុស្សមិនសូវចាប់តកូននាងយកទៅផលិតកណាត់ទៀតទេហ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 េឥឡូវមកមើលអំពិលអំពែកមួយដែលចងោតចងាត់ខុសគេដែលអស់នឹងគេហ្នឹងកំពុងតែហោះហើរមានភ្លើងស្រស់ស្អាតជួយជម្រាបហងបាទហេតុអីបងមិនហើរលេងជាមួយគេអូយឺតបងថ្លៃភ្លើង3ថ្ងៃឥឡូវគេផ្ដាច់ភ្លើងអញ្ចឹងងឹតហើទៅខ្លាចបុកគល់ឈើអូអញ្ចឹងដូចអូប៉េរ៉ាទ័រដែរដល់ខែគេផ្ដាច់ភ្លើងតែញឹក